ពីសួរដល់គ្នានៅក្នុងបណ្ដាញសង្គម Facebook ថ្ងៃនេះដែរខ្ញុំមានរឿងខ្លះៗពាក់ព័ន្ធទៅនឹងរឿងបងប្រុសហ៊ុនម៉ាណែតដែលគាត់បានចូលរួមនៅក្នុងពិធីចូលឆ្នាំដែលថ្មីប្រពៃណីជាតិរបស់យើងនៅទីក្រុងឡង់បេកដែលប្រជាពលរដ្ឋខ្មែរមួយចំនួនហ្នឹងដែលគាត់មិនពេញចិត្តនឹងវត្តមានរបស់បងប្រុសហ៊ុនម៉ាណែតហើយសម្រាប់លោកខ្ញុំផ្ទាល់តែម្ដងខ្ញុំយល់ឃើញថាពួកគាត់ធ្វើនេះគឺជាសិទ្ធិរបស់គាត់នៅក្នុងការបញ្ចេញមតិព្រោះខ្ញុំឃើញមានប៉ូលីសមានអីដែរនៅក្នុងវីដេអូហ្នឹងឃើញមានប៉ូលីសមានអីហ្នឹងការសុំច្បាប់ពីខាងក្រមខាងអីហ្នឹងគេបានអនុញ្ញាតឲ្យធ្វើបាតកម្មអញ្ចឹងបានបងប្អូនប្រជាពលរដ្ឋខ្មែរនឹងចូលរួមទាំងអស់គ្នាធ្វើបាតកម្មហើយបាតកម្មនេះដែរគឺវាមិនខុសនឹងច្បាប់សហរដ្ឋអាមេរិកទេព្រោះប្រជាជនសហរដ្ឋអាមេរិកគេមានសិទ្ធិគ្រប់គ្រងក្នុងការធ្វើបាតកម្មហើយនឹងបញ្ចេញមតិហើយនឹងការយល់ឃើញរបស់គេហ្នឹងពាក់ព័ន្ធទៅនឹងរឿងបងម៉ាណែតហ្នឹងបងម៉ាណែតគេមិនចង់ឲ្យគាត់មកវាមានលក្ខណៈច្រើនមែនតើព្រោះខ្ញុំតែងតែឮពាក្យសម្ដីបងម៉ាណែតនិយាយអំពីរឿងសាសនាជាតិហើយនឹងបង្រួបបង្រួមជាតិខ្ញុំថាសាសនាជាតិហើយនឹងបង្រួបបង្រួមជាតិរបស់ដួងចិត្តបងម៉ាណែតហ្នឹងគឺមានលក្ខណៈពុះពុលយើងនិយាយថាចុកគាត់មិនមែនពុះពុលទេប៉ុន្តែសមាជិកនៅក្នុងគណៈបករបស់គាត់ហ្នឹងដូចមន្ត្រីធំធំហ្នឹងវាមានលក្ខណៈពុះពុលយើងអត់ដឹងចិត្តបងម៉ាណែតមិនហ្មងទេប៉ុន្តែខ្ញុំជឿថានៅក្នុងសមាជិកនៅគណៈបករបស់គណៈបកប្រជាជនហ្នឹងគឺពុះពុលពុះពុលត្រង់បង្រួបបង្រួមជាតិហើយសាសនាជាតិអត្តន័យនេះវាល្អវាល្អបំផុតវាល្អបំផុតសម្រាប់បងប្អូនដែលអ្នកពេញចិត្តហើយនឹងចូលចិត្តស្ដាប់សាសនាជាតិហើយបង្រួបបង្រួមជាតិណាឥឡូវយើងមើលសាសនាជាតិឲ្យជាប់គុកប្រមាណអ្នកហើយបង្រួបបង្រួមជាតិហ្នឹងជាប់គុកអស់ប្រមាណអ្នកហើយយើងនិយាយតែប៉ុណ្្នឹងសាសនាជាតិបង្រួបបង្រួមជាតិជាប់គុកអស់ប្រមាណអ្នកហើយហើយក្នុងនាមយើងណាធ្វើបាតកម្មនៅក្នុងសហរដ្ឋអាមេរិកយើងដឹងច្បាស់ខ្លួនយើងយើងថាយើងធ្វើគឺអត់ជាប់គុកជាប់ច្បាប់ទេព្រោះអីប្រទេសនេះជាប្រទេសលទ្ធិប្រជាធិបតេយ្យដល់ប៉ិតប្រកាសទីមួយយើងសុំច្បាប់ច្បាប់គេអនុញ្ញាតយើងត្រូវធ្វើទៅប៉ុន្តែបើច្បាប់គេមិនអនុញ្ញាតពួកយើងមិនត្រូវធ្វើទេហើយទី2គឺការបាតកម្មហ្នឹងគឺវាមានលក្ខណៈក្នុងការបាតកម្មហ្នឹងគឺយើងមិនពេញចិត្តក្នុងការពុកគាត់ហ្នឹងគ្រប់គ្រងស្រុកខ្មែរយើងគ្រប់គ្រងប្រទេសកម្ពុជាយើងហ្នឹងអស់រយៈពេល30ឆ្នាំហើយគ្រប់គ្រងក្នុងរយៈពេល30ឆ្នាំហ្នឹងយើងគិតមើលថាតើគាត់បានដោះស្រាយអារឿងចំណុចធំធំហ្នឹងបានប្រមាណហើយចំណុចធំធំវាមានលក្ខណៈច្រើនបងប្អូនទី1អំពើពុករលួយតើដោះស្រាយដល់កម្រិតណាហើយឥឡូវយើងក្រឡេកមើលរឿងអំពើពុករលួយ1ជនអន្តោប្រវេសន៍2បូមសាច់3កាប់ព្រៃឈើ4វាមានលក្ខណៈច្រើនមែនតើច្រើនរាប់មិនអស់ហើយនឹងសន្តិសុខសង្គមសន្តិសុខសង្គមហ្នឹងដោយរបៀបអំពើចោលប្លន់ចោលកម្មអីហ្នឹងដល់ណាហើយហើយនឹងគ្រោះថ្នាក់ចរាចរណ៍ហើយសិទ្ធិពពន់ទៅនឹងជាតិសង្គមជាតិសង្គមពីរហ្នឹងជាតិហើយនឹងសង្គមសង្គមដែលយើងរស់នៅជាតិដែលយើងរស់នៅថ្មីបើយើងរស់នៅសហរដ្ឋអាមេរិកមែនប៉ុតទាំងខ្ញុំទាំងគេទាំងអ្នកទាំងអស់គ្នាប៉ុន្តែសម្រាប់អារម្មណ៍យើងទាំងអស់គ្នាហ្នឹងយើងយល់ឃើញថាវាមិនគួរឲ្យចង់ទទួលបងម៉ាណែតសោះហ្មងព្រោះហេតុអីអាដំណោះស្រាយទាំងអស់ហ្នឹងគាត់មិនតន់បានដោះអីបានមួយទេ30ឆ្នាំអត់តន់ដោះអីបានមួយទេណារួចនឹងអំពើអំពីរឿងដីធ្លីហ្នឹងក៏អញ្ចឹងដែរអ្នកខ្លះឆក់ប្លន់ដីធ្លីគេវាប៉ះពាល់ដល់បងប្អូនគេដែលរស់នៅសហរដ្ឋអាមេរិកអញ្ចឹងមកគេខឹងឥឡូវយើងនិយាយអំពីមិញខ្ញុំនិយាយពីពួកប្រឆាំងឥឡូវខ្ញុំនិយាយពីពួកអ្នកគ្រប់គ្រងវិញខ្ញុំនិយាយពីពួកអ្នកគ្រប់គ្រងណា
ហើយបងអូនគិតតែខ្លួនឯងតើវាមែនមិនមែនពួកអ្នកគ្រប់គ្រងវាមាន3 4លក្ខណៈក្នុងការគ្រប់គ្រងទី1គ្រប់គ្រងហ្នឹងគ្រប់គ្រងទៅរបៀប add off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  អញ្ចឹងទៅនៅជាមួយគេអញ្ចឹងបានថតជាមួយគេហ្នឹងបានអួតពួកម៉ាក់អីនៅក្នុង Facebook អីអញ្ចឹងទៅអញ្ចឹងណាដូចមានអ្នកខ្លះថតទៅអញ្ចឹងបោះ Facebook អីឲ្យពួកម៉ាក់ friend អីគេឃើញហូអានេះហំហំហួនណាវិញមានអ្នកខ្លះវិញសើថាទៅស្រុកខ្មែរវាអាចពាក់ផ្កាយ2ផ្កាយ3ហ៎វាទៅចេះណាវិញមនុស្សចរិតអញ្ចឹងណាបងប្អូនឲ្យគ្រប់គ្រងសង្គមយើងទ្រត់ត្រាប្រទេសយើងមិនកើតយើងអត់ចង់បានមនុស្សប្រភេទអ្នកគ្រប់គ្រងអញ្ចឹងឯងជនតាប្រវេសហ្នឹងអានឹងរឿងធំបំផុតប៉ះពាល់ដល់ជីវិតជាតិដែលបងប្អូនមួយមួយដែលអត់មានពីណាចាប់អារម្មណ៍ទេប៉ុន្តែសម្រាប់ខ្ញុំវាមិនដឹងច្បាស់ហ៎កម្ពុជាក្រុមអរសាអីអរសាវាអង្គលចូលកាត់កូនកាត់ចៅកាត់កូនកាត់ចៅកាត់កូនកាត់ចៅមកវាយកបាក់វាយកបាក់ប្រជាជនវាច្រើនជាងយើងវាយកបាក់ចូលរួចរាល់ថ្ងៃហ្នឹងយើងច្រើនជាងគេយើងច្រើនជាងគេណាដល់ពេលឥឡូវវាចូលមកចូលមកចូលមកអញ្ចឹងណាហួយសម្បទានដីធ្លីហ្នឹង99ឆ្នាំឲ្យក្រុមហ៊ុនយួនយួនខុសច្បាប់ក្រុមហ៊ុនយួនប៉ុន្តែក្រុមហ៊ុនយួនហ្នឹងយួនត្រូវច្បាប់ទេបន្តែវាជាពលរដ្ឋនឹងខុសច្បាប់រួចចុងក្រោយដល់ក្រុមហ៊ុនយួននឹងវាបានផលចការវានឹងចការកស៊ូនឹងទៅតើវាយកជនជាតិខ្មែរយើងមកធ្វើការឬក៏យកជនជាតិយួនមកធ្វើការអាហ្នឹងខ្ញុំចង់ប្រាប់ឲ្យបងប្អូននឹងប្រជាពលរដ្ឋខ្មែរដែលគាំទ្រប្រជាជននឹងឲ្យប្រើខួរក្បាលនេះសម្រាប់មកគិតពេលខ្លះបងប្អូនដល់ប្រើខួរក្បាលគិតនេះគិតតើយើងប្រយោជន៍តខ្លួនហើយនឹងសុភមង្គលតខ្លួនហាក់អាងតែបងប្អូននៅស្រុកខ្មែរនឹងត្រីធំធំអូយយើងមានអារម្មណ៍ថាចុះបើគេមន្ត្រីធំធំហ្នឹងយើងច្រះបាយវាអីហ่าហងៃយើងនៅអាមេរិកហ្នឹងយើងធ្វើការខ្លួនយើងពេលខ្លះអ្នកខ្លះទៅបានលួចពីរដ្ឋអញ្ចឹងណាអញ្ចឹងថ្លៃ food step អីអញ្ចឹងទៅណាអូយតើយើងក្នុងនាមជាមនុស្សកើតមកដូចតែគេដូចតែឯងតើយើងគ្រប់គ្រងអំពើអាក្រក់កើតដែរហ่าអូយដល់ពេលយើងមានកូនមានចៅហ្នឹងគួរតែខ្មាស់កូនយើងចៅយើងផងកូនយើងចៅយើងហ្នឹងនៅដឹងល្អអាក្រក់ច្រើនជាងយើងណាបើឲ្យវានិយាយពីប្រវត្តិស្រុកខ្មែរអីអីឲ្យវាសិក្សាតែមកផ្លែតសួរគ្រូវាសួរអីណាវាដឹងតែអាណាល្អអាណាអាក្រក់ហើយប៉ុន្តែល្ងងតែយើងទេល្ងងតែយើងទេចាស់ហើយចាស់ហើយហើយភ្លឺយ៉ាងនេះណាសង្ឃឹមថាវីដេអូនេះទៅដល់ពួកអ្នកគ្រប់គ្រងគណៈបព្វជិជនហើយឲ្យត្រេះរិះគិតដល់ខ្លួនឯងទៅសង្គមយើងប៉ុណ្ណឹងទទួលយកបានអត់យើងនិយាយពីរឿងអភិវឌ្ឍហើយអាគៀបធំធំពុះពោះឥឡូវយើងក៏លេចទៅមើលកម្មជាក្រុមវិញអភិវឌ្ឍកម្មជាក្រុមអភិវឌ្ឍតើការជំនន់មុនរហូតដល់សេះអនុទៅរៀននៅទៅរៀននៅខ្មែរកម្មជាក្រុមទៀតនៅដីខ្មែរកម្មជាក្រុមអភិវឌ្ឍរហូតដល់ថ្នាក់ហ្នឹងណាព្រោះដល់ពេលចុងក្រោយអភិវឌ្ឍអភិវឌ្ឍដល់ពេលចុងក្រោយបានលើគេគេមិនបាច់ចាប់អភិវឌ្ឍទេយើងអភិវឌ្ឍឲ្យគេអស់ហើយនោះណាអារឿងនេះក៏អញ្ចឹងដែរយើងមើលលាវគេសឹកដាច់បាត់ចុះយើងក្បាលប៉ុណ្ណឹងធំជាងក្មេងទៀតណាក្បាលយើងនិយាយក្បាលរួចអាការគិតហ្នឹងវាដូចគ្នារួចចុះហេតុអីមកអញ្ចឹង30ឆ្នាំហ៎រួចមានដោះស្រាយបានអីខ្លះអំពើពុករលួយនៅតដែរជន់តោវៃនៅតដែររួចគិតមើលយើងគិតមើលយើងគិតកុំឲ្យថាខ្ញុំចេះតើវានិយាយនេះគិតមើលអាមួយណាដោះស្រាយបានឥឡូវបើដោះស្រាយបានតែមួយអូខេណាឥឡូវដោះស្រាយបានអីខ្ពស់តាគាប្រាក់ខែគ្រូតិចមួយតិចមួយតិចមួយណាចាំខ្ញុំមានវីដេអូតែប៉ុណ្្នឹងឯងខ្ញុំចង់ឲ្យបងអូនខ្មែរនៅសហរដ្ឋអាមេរិកហ្នឹងគួរគិតពិចារណាដល់ខ្លួនឯងដីរបស់ដូនតាយើងមិនមែនដីរបស់ជាតិសាសន៍ដីទេកុំឲ្យគេមកនៅគេយកទៀតហើយ
អាគំនិតដែលវាចង់បានណាច្បាស់ណាស់កុំល្ងងហើយកុំចាច់បោកគេច្បាស់ណាស់អ្នកណាមិនច្បាស់ទេខ្ញុំច្បាស់ណាស់ណាប្រយ័ត្នអស់ដីនៅទៅយើងអស់អ្នកកោនត្រប្រជាជនបើដីខ្មែរអស់គេអត់ខ្វល់ទេប៉ុន្តែយើងឈឺចាប់ដែរខ្មែរពួកបាតកម្មហ្នឹងវាត្រូវគាត់បាតកម្មហ្នឹងវាត្រូវហ៎បងប្អូនធ្វើទៀតបាទ